ទើបតែស៊ីច្រើនជាងគេអត់មើលមើលមើលឈប់ឈប់ឈប់សួរតិចសួរតិចហើយពួកឯងជានរណាគេមកភ្នំគុណលុនមកធ្វើអី យើងចែកដងក្រោយឆ្លងកាន់ប៉ុណ្ណោះទេ ឃ្លានហើយក៏ហូបមាន់ព្រៃផឹកស្រាបន្តិចទៅ បែរជាពួកឯងទៅដើមយកអស់ ឯងចង់ធ្វើអីហ្នឹង មិនត្រូវទេ មិនត្រូវទេ ស៊ីរបស់គេមាត់ទុនយករបស់គេដៃខ្លី មនុស្សទាំងអស់នេះមិនដឹងថាមកពីណាទេ បែរជាស៊ីរបស់ពួកគេ ធំស៊ីច្រើនជាងគេ ពេលនេះបែរជានៅហ៊ាននិយាយទៀត អាបងទី2អាទើបតែស៊ីច្រើនជាងគេអត់មើលមើលមើលឈប់ឈប់ឈប់សួរតិចសួរតិចហើយពួកឯងជានរណាគេមកភ្នំគុណលុនមកធ្វើអី យើងចែកដងក្រោយឆ្លងកាន់ប៉ុណ្ណោះទេ ឃ្លានហើយក៏ហូបមាន់ព្រៃផឹកស្រាបន្តិចទៅ បែរជាពួកឯងទៅដើមយកអស់ ពួកឯងថាទៅមើលគិតយ៉ាងម៉េច គិតយ៉ាងម៉េចទៅលបង ពួកមនុស្សលោកឯងកុំមករំខានភាពស្ងប់សុខរបស់ខ្ញុំឲ្យសោះ ពួកឯងប្រហែលអ្នកដោះស្រាយទៅគឺបានហើយកុំស្រែកលោឡា ខ្ញុំកំពុងតាំងសមាធិនៅលើភ្នំ ឯងកុំយំអី ខ្ញុំឃើញមិញនេះឯងផឹកតែជាងគេ ឥឡូវខ្ញុំមានស្រាខ្លះ ឯងចង់ផឹកដែរទេ ចង់ផឹកខ្ញុំឲ្យ អេអេ មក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  អឹប អេ អញ្ចឹងពួកឯងមិនត្រូវប្រាប់បងប្រុសខ្ញុំទេ ទុកចិត្តចុះ ខ្ញុំមិនប្រាប់ទេទេ វ៉ាវ ពួកឯងប្រកែណាស់ ផឹកលឿនជាងនេះផង ឲ្យថែមទៀតក៏បានដែរ ណាណា ខ្ញុំគឺជាសត្វទេពផឹកស្រាពាន់ពេកមិនស្វឹងទេ ត្រឹមតែស្រាប្រមាណតិនស្វឹងប្រកាច់យកអីអត់ស្វឹងទេ មើលតែឯងផឹកស្វឹងហើយមែនទេ ដែលយានទ្វាដូចជាឯងនេះផឹកស្វឹងហើយមិនស័កសមទេដឹងអី មិនអីទេ ខ្ញុំមិនអាចឲ្យនរណាម្នាក់ទៅទេ ប្រាប់អាចកំបាំងមួយដល់ពួកឯងចុះណា កូនសោទ្វាខៃវិញគឺជាកន្ទុយរបស់ពួកឯងជើង ខ្ញុំនឹងឲ្យពួកឯងមើលថាបើកវាយ៉ាងម៉េច ដើម្បីឲ្យពួកឯងបានភ្លឺភ្នែកម្ដង ត្រូវដឹងថាមនុស្សដែលមិនចាំបាច់មិនអាចចូលមកភ្នំទេវតាខុនលុនបានជាដាច់ខាតទេ អត់ចាស់ខ្លាំងណាស់ អញ្ចឹងអញឆាប់ឲ្យពួកយើងមើលភ្លាមទៅ ដើម្បីឲ្យពួកយើងបង្អួតរឹកពីអង្គអាចរបស់ឯង ចាប់មើលណា អេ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  គឺជាទ្វាខៃមីងហើយ បើបានស៊ីបនអាំងនឹងស្រារបស់ពួកឯងទៅហើយ ចឹងខ្ញុំនឹងឲ្យពួកឯងបានភ្លឺភ្នែកម្ដង ទុកជាការតបស្នងវិញចុះ អេដែលកុំភ្លេចយកឬការពារអង្គអាចរបស់សត្វខៃមីងទៅប្រាប់ពួកមនុស្សលោកផងណា អេអញ្ចឹងមើលប៉ុណ្្នឹងបាទហើយ ណែ អីយ៉ាងម៉េច ពូកែដែរទេ ពូកែទេ ពូកែពូកែ អេសត្វខៃមីងរបស់ខ្ញុំនេះហៅថាអតិនស្រាទេវតា អាចបង្កើនស្រាដែលខ្លាំងជាងគេចេញមកបាន ផឹកមួយអតិនគឺអាចស្វឹង3យប់3ថ្ងៃបាន អាល្ងងមួយក្បាលនេះគឺមួយក្បាលគឺផឹកអស់មួយអតិនគឺអាចឲ្យពួកគេដេក27ថ្ងៃ តាមពិតលោកដឹងថាសត្វខៃមីងល្ងងខ្លៅ ហើយនេះក៏បានរៀបចំរួចរាល់ហើយ ពុំនោះទេ មិនក៏ស៊ឺផងឲ្យពួកឯងមករកខ្ញុំចឹង បាក់ប្រាស់ សត្វតែមួយក្បាលដែលឆោល្ងងបរិសុទ្ធយ៉ាងនេះ បែរជាធ្វើឲ្យខ្ញុំយល់ថាខ្លួនឯងគឺជាមនុស្សអាក្រក់ បាទហើយ ឆ្លៀតពេលទ្វាខៃមីងទើបតែបើកឆាប់ទៅទៅ បើមិនចឹងមនុស្សមកពិបាកចាត់ការ អត់ទៅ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 យើងទៅទៅ ទៅមើលរឿងឯកាឡើងទៅ គឺមយូរ៉ា មយូរ៉ាគឺជាស្ដេចចាបទាំង100ប្រឆាំងជាមួយនឹងចាំមាសក្រហមតាំងពីកំណើត សម្រាប់របស់វាអាចនឹងទម្លុះគ្រឿងក្នុងរបស់ខ្ញុំបាន ឆ្លោឆាំរត់ទៅ ពួកអំបូស៊ីឡមានចរិតកាយសម្រាប់គ្នា បំផ្លាញសន្តិភាពនៅឋានទាំង3មិនអាចលែងខ្លាឡើងភ្នំបានជាដាច់ខាតម្នាក់ក៏មិនអាចទុកបានដែរសម្រាប់ចោលទៅចាព្រះអិនចង្រៃបែរជាមិនគ្រប់សម្ដីផងឯងត្រកូលសៀឡពួកឯងចូលចិត្តកាត់សម្លាប់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើឲ្យពួកឯងដូចជាឡហើយជាទូយ៉ាងអញ្ចឹងស្លាប់នៅក្រោមផ្លែដើមទេវតាចម្បាំងរបស់ខ្ញុំទេវតាចម្បាំងគឺនាងសម្លាប់តារាបីសាច់ឡហើយជីទូនេះគឺពិតជាអស់សំណើចខ្លាំងណាស់ខ្ញុំប្រើព្រលឹងរបស់សៀឡទាំងមូលដាក់បណ្ដាសានាងគ្រប់ជាតិទាំងអស់និស័យសញ្ញិតមនោសញ្ចេតនាមិនអាចបានផលល្អជារឿងរហូត នៅពេលដែលឈាមរបស់ពួកបិសាចទៅនោះខ្ទាវប្រឡាក់ខ្លួនរបស់ខ្ញុំគឺនៅក្តារនៅឡើយទេខ្ញុំស្អប់អារម្មណ៍បែបនេះណានឹងមុនពេលដែលពួកគេស្លាប់ម្នាក់ម្នាក់សុទ្ធតែសម្លឹងមើលខ្ញុំដោយភាពគុំគួនមេតបហត់ពេកហើយតែទៀតខ្ញុំនឹងរកស្មៅទេវតាដែលជួយឲ្យស្ងប់អារម្មណ៍ខ្លះមកឲ្យមេតបចុះលោកគ្រូពេទ្យលោកជួយពិនិត្យជំងឺឲ្យខ្ញុំយូរយ៉ាងនេះហើយលោកមានប្រទះឃើញថាក្នុងការចងចាំរបស់ខ្ញុំមានបាត់អ្វីខ្លះដែរទេមេតបនិយាយនេះបានន័យថាម៉េចទេថ្ងៃនេះខ្ញុំសម្លាប់ស្ដេចស៊ីឡគេសម្លឹងមើលខ្ញុំបែបនោះនិយាយថាខ្ញុំជាជនក្បត់ខ្ញុំចេះតែយល់ថាខ្ញុំធ្លាប់ជួបគេណែណាប៉ុន្តែខ្ញុំបែរជាភ្លេចអស់ហើយនៅមានថ្ងៃនេះទៀតទេវតាតារាតូចម្នាក់សួរខ្ញុំថាខ្ញុំឈ្មោះអីទៅខ្ញុំគិតយូរណាស់តែប្រទះឃើញថាពួកលោកហៅខ្ញុំថាទេវតាចម្បាំងមេតបរហូតមកតែខ្ញុំនឹកឈ្មោះរបស់ខ្ញុំមិនឃើញសោះលោកគ្រូពេទ្យលោកស្គាល់ឈ្មោះរបស់ខ្ញុំដែរទេខ្ញុំមានឋានៈតូចទៀតគឺមិនសូវដឹងអំពីរឿងរបស់ពួកទេវតាទេឬមួយចាប់តាំងពីខ្ញុំកើតមកគ្មានឈ្មោះទេកើតមកតើខ្ញុំមកពីទីណាទៅអូជីឈីណាមិនឆាប់ប្រកបខ្លួនប្រកបកងចាក់មេឃាទៅពួកសមុទ្រឲ្យឋានទេវតាវិញទៀតហ៎កងចាក់មេឃាទៅពួកសមុទ្រគឺជារបស់ឋានទេវតាទេនាងសម្រាប់តារាបិសាចដណ្ដើមយកកងចាក់មេឃាទៅពួកសមុទ្ររបស់គេទៅខ្ញុំគ្រាន់តែជួយថវ៉ាតែប៉ុណ្ណោះទេវតាច្បាំងស្ដេចសៀឡឲ្យខ្ញុំយករឿងមួយមក5លានណាខ្ញុំជាអ្នកណាទៅតើនឹងចិត្តរបស់ខ្ញុំត្រូវខំដែរណាទៅដំណាក់សឺមីងសេះច្បងសេះច្បងមើលកំណត់ត្រាទាំងអស់នេះទេមានរឿងកើតឡើងជាច្រើនបែរជាមិនដឹងអញ្ចឹងយើងគួរតែប្រាប់ឬក៏លាក់ទៅបើសិនជាលាក់តើលាក់មិនយូរប៉ុណ្ណាបើទេវតាច្បាំងដឹងថាខ្លួនឯងប្រែក្លាមកពីស៊ីឡហើយកំទេចមនុស្សអំបូរខ្លួនឯងដល់ផ្ទាល់ទៀតនោះអញ្ចឹងវិវល់ហើយរឿងនេះប្រកាសជាត្រូវលាក់បាំងសិនហើយមែនហើយពួកយើងប្រកាសជាត្រូវលាក់បាំងប៉ុន្តែមិនដឹងថាលាក់បាំងបានយូរប៉ុណ្ណានោះទេដូច្នេះហើយសិស្សច្បងគួរតែរកវិធីយ៉ាងម៉េចដើម្បីកុំឲ្យគេដឹងមុនទៅវាបានទៅហើយណាខ្ញុំនឹងរកវិធីតាមក្រោយទៀតបើមិនចឹងទេពួកយើងប្រកាសជាអាចនឹងត្រូវគេដឹងព្រះអង្គប្រៃលេងបាននាំឡោះហើយជាទូមកវិញវះយកព្រលឹងចិត្តមកខំទុកក្នុងចង្កៀងមេឃីព្រះអង្គដឹងថាព្រះអង្គប៉ៃលីងខົບខិតជាមួយនឹងទេវតាណានធានគឺហួពេលអត់ទៅហើយព្រះអង្គប៉ៃលីងបង្កើតឡោះហើយជាទូសាជាថ្មីប្រើទេវតាចម្បាំងដើម្បីការចាប់កំណត់ថ្មីរបស់ឡោះហើយជាទូ នៅខាងក្នុងនេះគឺជាការពិតដែរទេ?